I am a teacher. I am a teacher. ខ្ញុំជាគ្រូបង្រៀនម្នាក់មានន័យថាវាជាការពិតដែលខ្ញុំជាគ្រូបង្រៀនម្នាក់ I was a teacher a year ago. I was a teacher a year ago. ខ្ញុំជាគ្រូបង្រៀនកាលពីមួយឆ្នាំមុនមានន័យថាខ្ញុំលែងជាគ្រូបង្រៀនទៀតហើយតែកាលពីមួយឆ្នាំមុនខ្ញុំជាគ្រូបង្រៀនម្នាក់ I have been a teacher for a year now. I have been a teacher for a year now. ខ្ញុំបានធ្វើជាគ្រូបង្រៀនបានមួយឆ្នាំហើយមានន័យថាខ្ញុំបានចាប់ផ្ដើមធ្វើជាគ្រូបង្រៀនតាំងពីឆ្នាំមុនរហូតដល់ឥឡូវនេះ He does the dishes every day. He does the dishes every day. គាត់លាងចានជារៀងរាល់ថ្ងៃមានន័យថានេះជាទម្លាប់របស់គាត់ He did the dishes this morning. He did the dishes this morning. គាត់បានលាងចានកាលពីព្រឹកមិញនេះជាសកម្មភាពដែលបានកើតឡើងក្នុងពេលមួយជាក់លាក់នៅក្នុងអតីតកាលគឺព្រឹកមិញ He has already done the dishes. He has already done the dishes. គាត់បានលាងចានរួចហើយនេះជាសកម្មភាពដែលគាត់ទើបតែបានធ្វើរួចហើយថ្មីឬមុននេះបន្តិច She goes to school in the morning. She goes to school in the morning. នាងទៅសាលារៀននៅពេលព្រឹកមានន័យថានេះជាទម្លាប់ឬអ្វីដែលនាងធ្វើញឹកញាប់ She went to school yesterday evening. She went to school yesterday evening. នាងបានទៅសាលារៀននៅពេលល្ងាចម្សិលមិញនេះជាសកម្មភាពដែលបានកើតឡើងក្នុងពេលមួយជាក់លាក់នៅក្នុងអតីតកាលគឺម្សិលមិញ She has just gone to school. She has just gone to school. នាងទើបតែបានទៅសាលារៀនមានន័យថានាងទើបតែបានចាក់ចេញទៅសាលារៀនហើយឥឡូវនេះនាងកំពុងនៅទីនោះនៅឡើយហើយមិនទាន់ត្រឡប់មកវិញទេ It always makes a mess with its food. It always makes a mess with its food. វាតែងតែបង្កភាពញ៉ៃញ៉ៃជាមួយនឹងអាហាររបស់វាមានន័យថានេះជាទម្លាប់របស់វាដោយវានឹងបង្កភាពរញ៉េញ៉ៃរហូតឬរាល់ពេលជាមួយអាហាររបស់វា It made a mess with its food last night. It made a mess with its food last night. វាបានបង្កភាពញ៉ៃញ៉ៃជាមួយនឹងអាហាររបស់វាកាលពីយប់មិញនេះជាសកម្មភាពដែលបានកើតឡើងក្នុងពេលមួយជាក់លាក់នៅក្នុងអតីតកាលគឺយប់មិញ It has made a mess with its food. It has made a mess with its food. វាបានបង្កភាពញ៉ៃញ៉ៃជាមួយនឹងអាហាររបស់វានេះជាសកម្មភាពដែលវាទើបតែបានធ្វើឲ្យថ្មីឬមុននេះបន្តិច